បាទសួស្តីដល់ពុកម៉ែអង្គរអ្នកនេះបាទចង់បង្ហាញឡានដូចស៊ី300បាទពណ៌ទឹកមាសបាទ03បាទឡាននេះស្អាតមិនដឹមតែចុះមកពីទូថ្មីថ្មីឡានថ្មីថ្មីស្អាតស្អាតបាទអង្គរអ្នកនេះស្អាតស្អាតបាទឡានមូលបាទតានេះថាឡានមូលបាទឡានយើងមូលបាទចង់នាំបងប្អូនទាំងអស់គ្នាមកមើលនៅក្នុងតាប់ឡូបាទក្នុងតាប់ឡូខាងក្នុងបាទបងប្អូនទាំងអស់មើលសាច់ឡានយើងស្អាតបាទគុកស្បែកស្អាតលឺបាទបងប្អូនទាំងអស់គ្នាបាទបាទនេះបាទបាទមើលសាច់ដែកបាទនេះសាច់ដែកបាទសាច់ដែកតានេះថាមកខ្ចីបងប្អូនទាំងអស់គ្នាមកខ្ចីស្អាតមែនតើបាទ03បាទ03បងប្អូនអស់គ្នា03ប៉ុង1បាទឡានយើងស្អាតបងប្អូនអស់គ្នាបាទសូមអញ្ជើញទស្សនានៅក្នុង channel បាទក្នុង channel YouTube របស់យើងនិងក្នុង page បាទបងប្អូនយើងទាំងអស់គ្នាឡានតានីថាមកស្អាតមកមូលអត់កាត់តអត់បុកអត់ច្រេះបាទបងប្អូនអស់គ្នាបាទកង់ថ្មីទាំង4បាទកង់ថ្មីទាំង4តានីថាមកស្អាតតានីថាមកស្អាតបងប្អូនអស់គ្នាបាទឲ្យតមកឲ្យតមកខាងយើងទាំងអស់គ្នាមានការប្រម៉ូសិនព្រីប្រេងម៉ាស៊ីនឲ្យបាទបាទឡានយើងស្អាតបងប្អូនអស់គ្នាបាទនេះស្អាតមើលសាច់ដែកតានីថាមកខ្ចីបាទមកខ្ចីឡាននេះស្អាតមែនតើបងប្អូនអស់គ្នាបាទស្អាតបាទសាច់ដែកមកមូលបងប្អូនអស់គ្នាអាចមើលនៅក្នុងខាងក្រោយក៏បានបាទខាងក្រោយក៏បានតានីថាមកដែកមើលកង់សុគួរយើងមកសាច់ដែកសាច់ដែកបងប្អូនអស់គ្នាបាទថ្មីបងប្អូនអស់គ្នាថ្មីបងប្អូនអស់គ្នាថ្មីបាទបងប្អូនទាំងអស់គ្នាអាចមើលខាងក្រោមក៏បានដែរបាទខាងក្រោមក៏បានសាច់ដែកបាទមើលកង់អត់មានច្រេះទេបាទតានីថាមកស្អាតមកស្អាតបងប្អូនអស់គ្នាមកស្អាតអត់មានច្រេះទេដែកខ្ចីលហកឡាននេះមហាថ្មីបាទអត់មានច្រេះមកតំណក់បងប្អូនអស់គ្នាអាចមើលបានបាទចង់បង្ហាញតកតូននឹងលក្ខខណ្ឌផងដែរនៅក្នុងឡានរបស់យើងអាចបងរំលោះបានបាទលក្ខខណ្ឌងាយស្រួលស្រួលបងប្អូនអស់គ្នាបាទងាយស្រួលស្រួលបាទបងប្អូននៅផ្ទះជួលក៏បាននៅបន្ទប់ជួលក៏បាននៅផ្ទះខ្លួនឯងក៏បានអាចបងរំលោះបានជាមួយនឹងបាទក្រុមហ៊ុនរំលោះបាយយើងខ្ញុំបាទបងប្អូនអស់គ្នាអាចមកមើលខាងនេះបាទផ្នែកខាងស្ដាំបាទផ្នែកខាងស្ដាំបាទនេះបងប្អូនអស់គ្នាអាចមើលជាសាច់ដែកបាទធានាថាមកខ្ចីបាទមកខ្ចីហើយឡានយើងនិយាយដើរគឺមូលបាទអត់បុកទេអត់បុកអត់ច្រេះបាទអត់ស្ងោដូរពណ៌ឡានយើងស្អាតបងប្អូនអ្នកគ្នាស្អាតនេះមើលសាច់ឡានបាទស្អាតបងប្អូនចាប់អារម្មណ៍អាចតាក់ទងបាននៅលេខទូរស័ព្ទខាងយើងលើវីដេអូរបស់យើងបាទបងប្អូនអ្នកគ្នាបាទនេះស្អាតនេះសាច់ដែកបាទលឺហ្មងបាទលុចស៊ី303បងប្អូនអ្នកគ្នាបាទពណ៌មាសបាទស្អាតមែនតើបងប្អូនទាំងអស់គ្នាស្អាតសាច់មកភ្លឺឲ្យបាទអត់មានច្រេះមកតំណក់ទេតានីបាទតានីឲ្យបងប្អូនអស់គ្នាបាទសូមអញ្ជើញមកទស្សនានៅខាងមុខបាទខាងមុខបាទអបមើលនៅខាងមុខបាទប្លុកម៉ាស៊ីននៅខាងមុខបងប្អូនអស់គ្នាអាចមើលបាននៅក្នុងប្លុកម៉ាស៊ីនខាងមុខបាទបងប្អូនអាចមើលនៅប្លុកម៉ាស៊ីនខាងមុខបាទប្លុកម៉ាស៊ីនខាងមុខតានីថាមកស្អាតបងប្អូនទាំងអស់គ្នាបាទណែមើលសាច់ដែកមកខ្ចីបាទមកខ្ចីបងប្អូនទាំងអស់គ្នាមកខ្ចីលហកហ្មងបាទមើលប្លុកម៉ាស៊ីនបាទប្លុកម៉ាស៊ីនបងប្អូនទាំងអស់គ្នាមកខ្ចីបាទណែមើលប្រាំង ABS មកខ្ចីលហកបងប្អូនអស់គ្នាបាទឡានយើងស្អាតតានីបាទមិនជ្រើងបាទអត់មានបុកអត់មានច្រេះអត់កាត់តបាទនេះអំពូលនេះបាទអំពូល
สะอาดนะบองโอนเนาะนี่สะอาดนะสะอาดเหมือนแท้เนาะโอเคขอบคุณต่อบองโอนเนาะนี่ให้บังจับอารมณ์เตะตรงนั้นเลยวิดีโอของยิงขยมเตะบองโอนอาจจะตรงมาบ้านให้ยิ่งแหลกคันในการบองรับรู้ของได้ในน้องวิดีโอของยิงนั้นแหลกคันบองรู้ตีมุ้ยบองโอนมีแต่ประคายจับปีพรำร้อยตื่นมาป้อนหรือมาป้อนเที่ยงมาป้อนอาจบองรับรู้บ้านเต็มดุจสีใบร้อยบาทดุจสีใบร้อยนี้บางโอนมีจำนวนเติมแต่มาปอนละลายบางรวมรวมบานบาทจะมวยนึงกรมคนรวมรวมบ่อยยิ่งขย่มบาทบางโอนมีจำนวนไอ้สาตัดยินปันหรือสะพายกรุษาหรือขัดไปแจกประคายหรือก็จำนวนเนรุสีมีห้างจำนวนจำนายประจำง่ายมีจีวิกายบัตบางโอนอาจถือกาเตะตรงมาขังยิ่งขย่มบาทบาทคนจานโทมเอาคน